ខ្ញុំបាទណាត់សុភាពសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃពុធទី22ខែមីនាឆ្នាំ2012នេះយោរដ្ឋមន្ត្រីប្រាប់លោកផៃស៊ីផានថាធ្វើអ្នកនាំពាក្យកុំចងល្បីកម្មការនីម្នាក់ស្លាប់និង7នាក់ទៀតរងរបួសករណីផ្ទុះឡខ្នងរោងចក្រ រួមទាំងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់លំដាប់តទៅនេះខ្ញុំសូមជូនព័ត៌មានពិស្ដាក្នុងពិធីប្រគល់សញ្ញាបត្រដល់និស្សិតនៅថ្ងៃពុធនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងពីមន្ត្រីមួយចំនួនដែលទទួលដំណែងបន្តពីលោកសុកអានដែលទើបទទួលមរណភាព តេតតងនឹងការអធិបាយពីទូនាទីរបស់លោកសុកអានលោកនាយករដ្ឋមន្ត្រីបានស្ដីបន្ទោសខ្លាំងៗលើលោកផៃស៊ីផាន់អ្នកនាំពាក្យទីស្ដីការគណៈរដ្ឋមន្ត្រីថាបកស្រាយខុសពីការពិតលោកពៅមីតារីកាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃនេះបានស្ដីបន្ទោសអ្នកនាំពាក្យទីស្ដីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផាន់ដោយលោកបញ្ជាក់ថាធ្វើអ្នកនាំពាក្យកុំចង់ល្បីហើយអធិបាយលើបញ្ហានានាដែលលើសពីការកំណត់ ឬខុសពីគោលជំហររបស់ថ្នាក់ដឹកនាំរដ្ឋាភិបាលនៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតនៅថ្ងៃពុធនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រតិកម្មទៅនឹងលោកផៃស៊ីផាន់អ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីចំពោះការអធិប្បាយពីទូនាទីរបស់លោកសុកអានតែទើបទទួលមរណភាពនៅពេលថ្មីៗនេះនិងទូនាទីអ្នកដែលត្រូវទទួលដំណែងបន្តលោកនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាការអធិប្បាយនោះគឺផ្ទុយពីការពិតទាំងស្រុង มันไม่เนี่ยซาปอร์เวียนเขาเต้ปนแต่ยืงเนี่ยพอปอร์เวียนเอาเกี่ยวเขาโอ้ยเนี่ยมีนเจตนาอักระก็ปกติไทม์เตอร์พอดเวียนโดยตลอดเวียนเตอร์จะชูดเขาเยอะเต้อะไรดำใบแก่จะมั่งจุลบัดชูดเนี่ยชอบอยู่กูได้แต่ตรงตัวนึงปัญหานี้ลูกนายุรอดมันไตรบัญชาท่าลูกสกจัดแสดงบรรทุกเอามันไตรระบบลูกแต่มันเอาปะปอลดอลรถทับปีบาลแต่งมูนุตีเนี่ยบ้าเมย์เลยได้ซะ สาวเชิงเตยนะเป็นจักเป็นใดอ่ะเลยยังประคำจัดเตยแต่ดีเยอะความจัดเตยเยอะสบโตไอ้ดำไพ่สิพานเขี่ยมเตยแต่บ้ามันได้เยอะเนื้อจะเอาเกี่ยจะล้ำรถทับไปวางห้องไหมยังสกจัดข้อไอ้ดำเอาไอ้ดำเตยชื่อกลุ่นเต็งจีก็แต่เขี่ยมมันไอ้เอารถทับวางเขี่ยมเตยตัวกาประมาทนักโยนข้อที่ วีโอดีพยายามสะสัวตามตุรศัพท์ตะกันลูกไพศาลแนะนำเปียตีสไดกาคณะรอดมนตรีจุมวิงซาไดลูกอธิบายตือเนสซาปรมิญคัมโบเดียเดลีปนตายลูกมันเลือกตุรศัพท์หนุกตีลูกซกอ่านอปะนายุรอดมนตรีตัวบรรทุกตีสไดกาคณะรอดมนตรีบานตัวมรณะเพียบการปีไทยตีดับรามคายมีนาชนำปีปอนดับพรำปีกราวกาตัวมรณะเพียบระบอบลูกเมียนกาบสับไซ ตามประปอนสับไซเนียเนียถ้าลูกสกอ่านเมียนตูนิตีสำคัญสำคัญเนียเนียหายเมียนกาเจ้าจีสมโนแท่ตาโนนาหนึ่งตัวดำนายมันโตปีลูกสกอ่านขยมเปิมเมตา VOD พนมเปิงประยมกำปองสนับวิโยดีจิตติเมตรัยอย่างเฮาจนาสตรีจีกรรมการณีมันเนี้ยบานสลับนึ่งมนุปรำปีเนี่ยเตี้ยรองระบุในขนงการณีประตูหลอกขนงรงจะมวย ในขนงสังกัดพนมเป็นทำไมขั้นแสนซอกเนรเซียไงนีอธิการกบาลขั้นแสนซอกลูกเหมาะหงบ้านในดังยังใครทาล่อจมหอยจมหายจัดสำรับบันอุดขออ้ายได้เมียนหมกกัดมุ้ยหมายทาซับนั่งตัวตึงปีหมายทอกสับประมุ้ยในร่งจะสินไตบ้านประตูหนึ่งปังจมไงเชียงหกสับไม้โดยบ้านสำรับกรรมการณีมันเนี้ยได้กำปองหกใบหนึ่งกรรมกรประปีเนี้ยเตี้ยน้องหนูเมียนสตรีเมียนปตีปูมันเนี้ยบ้านรองระบุใบกบาลหนึ่งบะจึง ในปีสู่ทามุลหายตะไว้บ้านจีนอมอ้อยประตูหลอนุตาสมาตะกัดหนึ่งจัดวิธีนาการโดยมาได้เริ่มมาจากโรงจากนูหลวงเหมาะห้องบ้านชายยังใครท้าเนี่ยจำเนียนประจายกิตติกำปองสัตสานึ่งก็หายมาจากโรงจากหมกสะสัวจมวิญกะระไนนีจึงกำปองสะสัวโยมาคือกา
នៅក្នុងចូលរបស់លោកពងធ្វើការណានាយកប្រតិបត្តិនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សលោកមឿនតូឡាយល់ថាករណីដែលផ្ទុះលោចំហុយបណ្ដាលឲ្យមនុស្សស្លាប់និងរងរបួសនេះដោយសារតែការធ្វេប្រហែសរបស់អាជ្ញាធរដែលមិនបានពិនិត្យឲ្យបានដដល់នៅពេលចុះធ្វើអធិការកិច្ចនៅក្នុងរោងចក្រលោកមឿនតូឡាបញ្ជាក់ថាដើម្បីទប់ស្កាត់បញ្ហានេះឲ្យមានប្រសិទ្ធភាព ក្រុមអធិការកិច្ចត្រូវពិនិត្យជាប្រចាំចំពោះលរចំហុយនៅតាមរោងចក្រទាំងអស់ដើម្បីកុំឲ្យមានរឿងនេះកើតឡើងបន្តទៀតព្រោះពិនិត្យគុណភាពលរចំហុយនឹងជាប្រចាំហើយយើងល្អត្រូវព្រោះពិនិត្យវារៀងរាល់អាទិត្យក៏រៀងរាល់ថ្ងៃមើលថាតើវាមានភាពអីប្រកបដោយខ្លះចំពោះលរចំហុយហ្នឹងណាព្រោះយើងគួរតែគិតគូរអំពីប្រព័ន្ធការពារប្រសើរជាងប្រព័ន្ធព្យាបាលហើយកុំអាងថាងពេលដែលស្នាប់ទៅមានបោសសជាអ្នកចេញឬក៏មានបោសសជាអ្ន
มนุษย์แม่นยิงยอดตะเลงเสาจะแม่นสลับไงนี่ให้ไอ้หลังการเวียนนี่การบัดบองครมกุศลบอกเองมวยวิจิตรมวยตุกเสาคลังอ่ะยังเงาคมโยจิตวิมนุษย์ตะเลงเสาจ้ะอย่างน่ากระดอยวิโยดีมันอาจส่งการบำเพ็ญปีเถกายร่วมจัดสันตายบานเต้นรสีทั้งไงปุ่นนี่ บาดลงในดิสนับจิตติมิตรัยริยสมารดัยสถิสัญญาติกรงปรีชนะมวยปอนประมุ่นรอยเก้าสมวยอันดาวิ้งบ้านดํารอยอ้อยกัมพูชีประกันระบอบลัทธิประชาธิปไตยสไรเปหุปะนังกากรุบสถิมนุใต้ตูจียังนะสำหรับลัทธิประชาธิปไตยได้เมียนวัยมันต้อนดอลซ้ำสับชนามนี้รองนาการีกุลเจียบันตอบันตอปีสหกุมอันตรเจียด รอดปีเมียนการีกุลแตงนี้รอดท้าพิบาตั้งแต่กาปีคลุนท้าการอนุวัตรลัทธิประชาธิปไตยในกัมพูชีคือดาวบานตรำตรึงจิตทำไมมาดองเตี้ยรอดมันไตรกระซุ่งกาปีเจี๊ยดหลบเตี้ยมันบ้านไทยบัญเจ้าแบบนี้จิตทำไมโดยขณีดาวเวียบอกเตลือเนี่ยดาริกุลกัมพูชีนุท้ามันบ้านมือเคยปีกัดขัดคำปรังไตรระบบกัมพูชี ตัวจีอย่างนั้นสำหรับแนววิพีวิ้งยุทธาอันตรเจียดอาจดังมือยื่นเคืองบ้านจราดตะกลุ่นอิงกาวีดำไลปีกลุ่นอิงได้กลุ่นอิงก็อาจขอพองได้เรียกการบรรทออได้ลูกคนใส่บอดรอนมันตรีกระทรวงการพิจิตรกัมพูชีลูกเตี้ยบ้านทลายกาปีกาดังนอมรัฐาภิบาลกัมพูชีปัจจุบันถ้ากำปองดาตามกันลงประชาธิปไตยเป็นเล่งขณะสมาชิกสภาอาเซียนมวยจำนวนริคนท่าประชาธิปไตยดอกพอยสุ้ยระบบกัมพูชีแสดงการระบบประดิษฐ์การประเสริฐจิตขมิ้นการอันตรากรมปีอันตรเจียด สถานการณ์นโยบายกัมพูชีปัจจุบันเติบโตมาจากทางอันตรายจีนรวมมีสมาชิกสภาอุโรปสหรัฐอเมริกาสมาชิกสภาอาเซียนบัตรบังคับใช้ในบารมีจีบันโตบันโตทางกัมพูชีมีการบ่มเพียงเส้นมนุษย์นักทารอทัพพิบาลกัมพงดังนอมตระรกระบอบไอกระปะโดยซาแต่กายจะบังนโยบายทำไมปนตายทลายในขนมปีที่สมโพนไม่ใช่มันโดนเวกเวอร์นักการศึกษาสิเวลในกัมพูชีในประเทศนี้รอดมันตรีกระทรวงการปีจีนลงเตี๋ยบ้านบ้านชลอยตอบโดยวิประหารตะเลือนเนี่ยดับบันริกก้นปีประชาธิปไตยในกัมพูชีท้ากับนัดปีประชาธิ
ប្រជាធិបតេយ្យរបស់កម្ពុជានោះទេលោកលើកឡើងថាសក្តិកម្មដែលអាចកំណត់ពីប្រជាធិបតេយ្យរបស់កម្ពុជាគឺអាចមើលឃើញតាមរយៈវិធានការរដ្ឋក្នុងការគោរពសិទ្ធិមនុស្សនិងមានការបោះឆ្នោតជាទៀងទាត់នៅក្នុងប្រទេសនេះ កម្ពុជាអាចដូចជាវាមិនដើរទៅធ្វើស្អីដែលឧបោហេតុណាទេគឺបើកសិទ្ធិសេរីភាពគ្រប់បែបយ៉ាងទាំងអស់ដល់ពេញលេងដែរប៉ុន្តែគេនៅចចតថាអត់គោរពសិទ្ធិក៏ដូចជាប្រជាធិបតេយ្យបោះឆ្នោតត្រៀមតង់បំផុតគ្រប់តាមពេលវេលាដែលបានកំណត់មានលក្ខណៈចែងក្នុងរដ្ឋធម្មនុញ្ញគឺយើងធ្វើពេញលេងគ្រប់ពេលវេលាអស់ហើយការព្រមព្រៀងរៀបចំគ្រប់បែបយ៉ាងគឺសឹងតែទៅតាមច្បាប់ដែលបាន เรียบจำออกแต่เกย์ยอตัวไปเพียไม่ยอมไปเพียสักกับผมจะสำลับปัจจัยทุกตายด้วยอดโยนแล้วจำเป็นละอดโยนจับตังไปเพียกันดาชนะปีวอนดับพรำโมคือเมียนการจับคมครูนบรรทัยปะประช่างนั่งดำนางเรียการประหารจีมาภัยเนี่ยการวีดำนางเรียปะประช่างนมกสะเพียนั่งจังคร้อยคือการบังการฉบับสไดปีกันอ่ะปะนโยบายได้เติร์บานมาจัดทานจีนงอนตราจีนมวยจำนวนจะต้องตาฉบับนี้คือจีอุปกรณ์เตรียมเติร์มลีปะนาได้จีอุปสรรคระบอบปะกันอำนาจ สหชาวิจิตรศาสตร์นโยบายโลกแอมสวรรณราชยุทธารัฐบาลมีนสัตว์ปฏิเสธต่อเลือกการวิ่งดำไล่ตัวเลือกสัตว์มนุษย์นั่งเลือกที่ประชีพทับไตรัฐบาลมันอาจกำหนดโดยขลุ่นไอ้บ้านหนุ่มเต้แต่ที่จะได้ในยิงกล่อมมาในงานเทอมเมียนสมัครก็ยิงอันวอดกล่อมว่ามีนอันเธอการเฉาะเวงการคว้าฉลองปลากำลังปลาคู่ที่สัตว์บ้านได้เอาสัตว์อำนาจจะโดนหายยืดรวมไปเลือกไปฉบับมือจำนวนเปรียบฟอนเป็นการจับการบัตรสตรีเพียบวันนั้นมาได้การสมได้ผู้ ได้มาเตะเลยไอ้ขมายังจังไอ้ขมายังก็ยิงที่บ้านได้นั้นที่บ้านงานได้ไอ้มือขึ้นที่ควาเซนลอร์บอกยืนในยิงผมมาอันวดบานทรัมป์ได้ตามกูการยืนทับใจได้เหมือนแต่ยิงใจกัน
miền cực mà ở trên phố một bà miền dưới thì bình dân nên dân về ở phá hàng ngày khi chạy bàn là những đàn ông ra kia thì gồm ແລະໄຖມະຫາຊົນມືຈຸມນຸດທີ່ເລືອກຫຼັງຄືໃນໃຈເລືອກຫຼັງບາດໂດຍຈຶ່ງຍັງນາສໍາລັບລູກສະວັນນາຣາຈົ່ມປູກາເລືອກຫຼັງຂອງບໍລະເທດໄດ້ຖ້າກຳປູເຈຍຊຽນຕໍ່ການຂອງປະດາຍການນຸລູກຖ້າມັນຕອນອາດນິໄຍບາດນີ້ບາດນຸເຕໂດຍສາແຕ່ກຳປູເຈຍນຶງມີການບໍ່ຊະນັດບັດຕຸໃບຈະເມືອຄືໂດຍຈະມັນເຊື້ອສະມາພິບກໍດ້ອຍກໍລູກຊື່ຖ້າລັດຖະພິບານນຶງມັນຮຽນບໍ່ຈົ່ມ
ในថ្ងៃពុធនេះសភាស៊ើបសួរនៃសាលាធរបានបើកសវនាការពាក់ព័ន្ធនិងសំណុំរឿងបណ្ដឹងសុំនៅក្រៅឃុំរបស់អ្នកវិភាគនយោបាយលោកកឹមសុខបន្ទាប់ពីបើកសវនាការជាង 3 ម៉ោងប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃសភាស៊ើបសួរសាលាឧទ្ធរបានសម្រេចបដិសេធបណ្ដឹងសុំនៅក្រៅឃុំរបស់មេធាវីការពារក្តីឲ្យលោកកឹមសុខដោយសំអាងថាដើម្បីកុំឲ្យលោកប្រព្រឹត្តបទល្មើសជាថ្មីទៀតកញ្ញាខាន់លក្ខណារីកា ស្លាតតនៅប្រឹក្សាពុតនេះសម្រាប់ឲ្យបន្តឃុំខ្លួននិងវិភាកបញ្ហានយោបាយគឺលោកកឹមសុខនៅពន្ធនាគាររដាលដោយសំអាងថាបើឲ្យលោកនៅក្រៅឃុំនោះលោកអាចបង្កភាពចលាចលនៅក្នុងសង្គមបន្តទៀតនៅថ្ងៃទី 22 ខែមីនាឆ្នាំ2017នេះសភាស៊ើបសួរនៃស្លាតតបានបើកសវនាការពាក់ព័ន្ធសំណុំរឿងបណ្ដឹងសុំនៅក្រៅឃុំរបស់អ្នកវិភាកនយោបាយគឺលោកកឹមសុខបន្ទាប់ពីសវនាការជាង 3 ម៉ោងប្រធានក្រុមប្រឹក្សាជំនុំជម្រះន
ដែលបានចាប់បាត់ល្មើសកុំឲ្យកើតឡើងជាថ្មីនិងដើម្បីឲ្យតឡាការចាត់ការតាមនីតិវិធីច្បាប់នេះបើតាមមេធាវីការពីក្តី មេធាវីការពីក្តីឯលោកកឹមសុខគឺលោកជួងជួងងីសំដែងការខកចិត្តដោយលោកយល់ថាការសម្រេចរបស់ចៅក្រមមិនបានប្រយោជន៍ទេធោះឲ្យកូនក្តីរបស់លោកគាត់បង្ហាញយ៉ាងច្បាស់ថាគាត់មិនរត់ទេទី២គឺអ្នកដែលប្តឹងលោកជានាយរដ្ឋមន្ត្រីអញ្ចឹងគាត់លោកមានកម្លាំងទាហានប៉ូលីសគ្រប់មធ្យោបាយដែលលោកកឹមសុខទោះបីគាត់ចង់រត់ក៏រត់ទៅតាមផ្លូវតុលាការបានន័យថាប្រសិនបើខ្លាចគាត់ប្រព្រឹត្តបទល្មើសណា មួយនោះឬក៏ខ្លាចគាត់រត់ទីខ្លួននោះអាចដាក់ទ្រុបរត់តាមផ្លូវតុលាការគឺបំរាមនៅអំពើមួយចំនួនកុំអើគាត់ប្រព្រឹត្តហើយអាចឲ្យគាត់ទៅបង្ហាញខ្លួននៅចំពោះមុខសមាជិកអាចមួយថាទៅឬក៏ពីសម្ដាប់នោះក៏បានដើម្បីឲ្យទៀងទាត់ថាគាត់ពិតជាមិនរត់ទីខ្លួនប៉ុន្តែអ្វីដែលខ្ញុំស្ដាយសភាសួរសារតោអត់ជាណាពីករណីនេះបែរជាជ្រើសរើសខំខ្លួនគាត់តទៀតដោយឡែកមេធាវីការពីក្តីឲ្យលោកនាយករដ្ឋមន្ត្រ
ពីថ្ងៃទី13ខែកុម្ភៈឆ្នាំ2007កន្លងទៅមេធាវីការពារក្តីឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកគីតិចបានដាក់ពាក្យប្តឹងលោកកឹមសុខបន្ទាប់ពីលោកបានធ្វើអត្ថាធិប្បាយថាគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនជាអ្នកនៅពីក្រោយឃាតកម្មលោកកែមលីប៉ុន្តែពាក់ព័ន្ធករណីនេះលោកហ៊ុនសែនបានប្តឹងទាមទារសំណងជំងឺចិត្តពីលោកកឹមសុខជាទឹកប្រាក់ចំនួន50ម៉ឺនដុល្លារក្រៅពីបណ្តឹងខាងលើលោកកឹមសុខ
ទទួលជោគមេធាវីដែលតុលាការចាប់តាំងឲ្យតុលាការកំពូលនៅព្រឹកថ្ងៃពុធនេះបានបើកសវនកម្មលើអតីតស្នងការក្រុងភ្នំពេញលោកហេងពៅពាក់ព័ន្ធនឹងសំណុំរឿងរក្សាទុកប្រាក់ដុល្លារក្លែងក្លាយដែលប្រព្រឹត្តកាលពីថ្ងៃទី 31 ខែកក្កដាឆ្នាំ 2006
ដែលបានចាប់ខ្លួនអ្នកបទល្មើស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 ដែលបានចាប់ខ្ល
លោកសូចន្ទាជាមេធាវីចាត់តាំងលោកនូចន្ទាជាមេធាវីចាត់តាំងឲ្យលោកហេងពៅបានឲ្យវីអូឌីដឹងថាតឡាការកម្ពុជាបានសម្រេចពន្យាពីសាវនាកាបន្ទាប់ពីលោកហេងពៅបានបដិសេធមិនទទួលយករូបលោកជាមេធាវីការពារក្តីប៉ុន្តែលោកពុំបានបញ្ជាក់ពីមូលហេតុនៃការបដិសេធរបស់លោកហេងពៅចំពោះរូបលោកនៅព្រឹកថ្ងៃនេះដែរកងកម្លាំងនគរបាលជាច្រើនអ្នកបានប្រមូលផ្ដុំគ្នាឈររសាសន្តិសុខនៅមុខតុលាការកំពូលការរត់បន្ទឹងសន្តិសុខនេះត្រូវបានគេមើលឃើញថាធ្វើឡើងបន្ទាប់ពីលោកហេងពៅបានថ្លែងប្រាប់អ្នកសារព័ត៌មានថាលោកនឹងបង្ហើបឈ្មោះឃាតករមួយចំនួនដែលថាបានចូលរួមក្នុងករណីឃាតកម្មបាញ់សម្លាប់អតីតប្រធានសហជីពសេរីកម្មករលោកជាវិជា បាទលោកអ្នកនាងស្ដាប់ជាទីមេត្រីប្រជាពលរដ្ឋនៅខេត្តឧត្តរមានជ័យនៅតែបន្តតវ៉ាទាមទាររកដំណោះស្រាយចំនួនដីធ្លីពីរដ្ឋាភិបាលដោយថាក្រុមហ៊ុនវិនិយោគស្គរអំពើត្រូវបានរដ្ឋាភិបាលដកហូតអាជ្ញាប័ណ្ណហើយប៉ុន្តែអាជ្ញាធរខេត្តនេះនៅតែមិនទាន់ប្រគល់ដីទាំងនោះជូនពលរដ្ឋវិញលោកពេជ្រចម្រុងរីកា ពលរដ្ឋមួយចំនួននៅខេត្តឧត្តរមានជ័យដែលមានចំនួនដីធ្លីជាមួយក្រុមហ៊ុនស្គរអំពើបានអំពាវនាវឲ្យរដ្ឋាភិបាលដោះស្រាយដីធ្លីជូនពួកគេខណៈក្រុមហ៊ុនបានដកអាជ្ញាប័ណ្ណច្រើនឆ្នាំមកហើយប៉ុន្តែអាជ្ញាធរមិនព្រមប្រគល់ដីជូនពលរដ្ឋវិញនៅក្នុងលិខិតចុះថ្ងៃទី13ខែមិនិនាឆ្នាំ2015ទីស្តីការគណៈរដ្ឋមន្ត្រីឲ្យដឹងថាមិត្តផលតាមរយៈក្រុមហ៊ុនអង្គរស៊ូហ្គើនិងក្រុមហ៊ុនវ៉ា
ដោយសារតែក្រុមហ៊ុនបានធ្វើឲ្យប៉ះពាល់ដល់ពលរដ្ឋនៅទីនោះចំនួន5ឃុំមានជាង500គ្រួសារនិងផ្ទៃដីជាង2000ហិកតាលោកបន្តថាកាលនោះក្រុមហ៊ុនបានសហការជាមួយអាជ្ញាធរបណ្ដឹងពលរដ្ឋចេញពីលំនៅឋានទាំងបង្ខំនិងចាប់ពលរដ្ឋមួយចំនួនដាក់ពន្ធនាគារទៀតផងតែយ៉ាងណាលោកថាក្នុងឆ្នាំ2014ក្រុមហ៊ុននោះបានដកអាជ្ញាប័ណ្ណវិញហើយដោយអាជ្ញាធរនៅតែមិនព្រមប្រគល់ដីជូនពលរដ្ឋឡើយ ប្រកបនៅក្នុងអាជ្ញាធរខេត្តឬក៏ស្រុកយើងណាដូច្នេះគាត់អត់មានការដោះស្រាយជូនជាពលរដ្ឋទេហើយទីមួយទៀតគាត់ថាគាត់ចោទប្រកាន់មកលើជាពលរដ្ឋថាគាត់អាចដោះស្រាយឲ្យជាពលរដ្ឋនោះបានគ្រប់ចំនួនអស់ហើយដូច្នេះតាមការពិតវាមិនមែនគាត់តាមដោះស្រាយគ្រប់ចំនួនទេតាមការពិតគាត់ដោះស្រាយបានតែចំនួនណា ប្រមាណ12គ្រួសារនៅក្នុងភូមិបរិវត្តមើលណាហើយវាមានភូមិមួយចំនួនផងដែរទាក់ទងទៅនឹងអាការៈដោះស្រាយនោះក៏ដោះស្រាយមិនបានគ្រប់ចំនួនទេបាទពលរដ្ឋម្នាក់ទៀតគឺលោកម៉ាអុកជឿនបានឲ្យដឹងថាដោយសារលោកតវ៉ាប្រឆាំងនឹងការបណ្ដេញចេញអាជ្ញាធរបានចាប់លោកដាក់ពន្ធនាគារចំនួន18ខែនិងផ្ជួសទោស5ឆ្នាំដោយចោទថាលោកជាអ្នកកាប់បំផ្លាញព្រៃឈើទៅវិញលោកបន្តថាក្រោយដឹងថាក្រុមហ៊ុនដកអាជ្ញាប័ណ្ណប្រ
នៅក្នុងខេត្តរតនគិរីក្នុងតំបន់រុកខាប្រមាញ់និងនេសាទខុសតកាឡៃលោកនាយករដ្ឋមន្ត្រីរហូតមកដល់ពេលនេះមិនទាន់មានដំណោះស្រាយនោះទេអង្គការនេះកាលបានបានប្រកាសថាមិនជួយជំរុញឲ្យប្រជាពលរដ្ឋទទួលបានឧបករណ៍ណីនៅក្នុងខេត្តរតនគិរីនឹងតែយើងខ្ញុំរួមទុកដោយក្រុមហ៊ុនអង្គការសង្គមដែលបានរឹតពោះយកតែយើងខ្ញុំរជាបងប្អូននៅក្នុងខេត្តរតនគិរីក្នុងស្រុកក្នុងសហគមន៍គិរីនេះដើម្បីឲ្យយើងខ្ញុំបានធ្វើស្រែនិងធ
mạnh ban ở lại nữ tế trong phút cả đời này nì. Nhi dạy ca ông ca ác xong ếch lục sợi hôn bó rồi mấy miết bà sạc thá rồi thả phí báo cụ tài bồn lươn ca đo sợi chùm lúa đầy thầy ní chùn bà chìa bồ rốt ở bàn cháp đâm bây ở bộ kế bàn đáy bằng cốt bằng càn phò đòi thá cụm hôn trời bàn đo ở nhà bán chìa chán cho nam một hơi chìa chiến tục đầy tùm nê cháu bẹp nì nẹ sợi bàn tò thá ông ca rồi bò nẹ sợi nên chú bì
ពីភាសាជាមួយស្ថាប័នពាក់ព័ន្ធដោយជំរុញឲ្យមានការដោះស្រាយករណីនេះឲ្យបានឆាប់ជំហានបន្ទាប់យើងនឹងមានជំរុញប្រកបដោយជាមួយនឹងអ្នកតំណាងដែលមកពីអន្តរសហប័នដែលពួកគាត់នឹងមានតួនាទីក្នុងការដោះស្រាយបញ្ហាដែលបណ្ដាលមកពីសំណិនសេដ្ឋកិច្ចនឹងតែខ្ញុំថាបើសិនជាមានជំរុញវាមានសាបតនកើតឡើងខ្ញុំសង្ឃឹមថាមានថ្ងៃមានដំណោះស្រាយជូនដល់សហគមន៍របស់យើង ដំណាងពលរដ្ឋអះអាងថាចាប់តាំងពីក្រុមហ៊ុនរឹបអូសយកដីអស់បានធ្វើឲ្យពួកគាត់ធ្លាក់ខ្លួនក្រីក្រដោយសារគ្មានដីធ្វើស្រែចម្ការដោយពលរដ្ឋមួយចំនួននាំគ្នាធ្វើចំណាក់ស្រុកទៅធ្វើការនៅប្រទេសថៃទាំងខុសច្បាប់ទៀតផងខ្ញុំពីចម្រុង VOD ភ្នំពេញបាទប្រិមិត្តកំពុងស្ដាប់VOD ជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងថានឹងដំឡើងប្រាក់ខែគ្រូបង្រៀននិងគ្រូពេទ្យឲ្យបានច្រើនជាងកងកម្លាំងប្រដាប់អាវុធដោយថាគ្រូបង្រៀនជាថ្នាក់បណ្ដុះបណ្ដាលធនធានមនុស្សដ៏សំខាន់ ការថ្លែងបែបនេះរបស់លោកហ៊ុនសែនធ្វើឡើងបន្ទាប់ពីប្រាក់ខែមន្ត្រីរាជការត្រូវបានរដ្ឋាភិបាលប្រកាសដំឡើងជាលើកទី2ក្នុងឆ្នាំនេះក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតនៅព្រឹកថ្ងៃពុធនេះលោកហ៊ុនសែនបានថ្លែងថារដ្ឋាភិបាលនឹងដំឡើងប្រាក់ខែឲ្យគ្រូបង្រៀននិងគ្រូពេទ្យឲ្យបានច្រើនជាងប្រាក់ខែកងកម្លាំងប្រដាប់អាវុធដោយថាកុំឲ្យកងកម្លាំងប្រដាប់អាវុធច្រើនណែនព្រោះគ្រូបង្រៀនគឺជាអ្នកបណ្
ចំនួន83,350រៀលដល់មកដល់ខែមករាកន្លងទៅនេះឡើង83,000រៀលហាសរៀលអាទិភាពផុតដល់ទៅដល់ខែមេសាខាមុខនេះនឹងឡើងទៅដល់93,350រៀលបើគិតទៅឡើងសរុបឈៀងដល់15,000រៀលមិនតាន់គិតប្រាក់តំបន់ប្រាក់តំបន់នៅមានណាដែរណាបំបីម៉ឺនដប់ម៉ឺននិងដល់ពីរម៉ឺនគូបង្រៀនទៅគូពេទ្យប្រាក់ខែខ្ពស់ជាងគេប៉ុន្តែខ្ញុំគិតថា កងកម្លាំងប្រាវុធជាកងតបក្រីជានគរបាលក្រីនិងមន្ត្រីរាជការក្រីមិនចំណែនជាមួយនឹងគ្រូបង្រៀននគរពេទ្យទេប្រធានសមាគមមន្ត្រីរាជការឯកក្រីកម្ពុជាលោកហៀកព្រីងមានប្រសាសន៍ថារដ្ឋាភិបាលគួរតែដំឡើងប្រាក់ខែឲ្យកងកម្លាំងប្រដាប់អាវុធប្រហាក់ប្រហែលគ្រូពេទ្យនិងគ្រូបង្រៀនដែរដោយថាកុំឲ្យប៉ះពាល់អារម្មណ៍ព្រោះអ្នកទាំងអស់នោះសន្តិជាអ្នកបម្រើការងារឲ្យស្ថាប័នរដ្ឋដូចគ្នា សាស្ត្រាចារ្យនយោបាយលោកអែមសវណ្ណរាយល់ថាការដំឡើងប្រាក់ខែឲ្យកងកម្លាំងប្រដាប់អាវុធប្រហាក់ប្រហែលគ្នាព្រោះអ្នកទាំងអស់នោះមានទឹកចិត្តសម្រាប់សេវាសាធារណៈដូចគ្នាហើយអ្វីដែលយើងគិតថាកាលណាវាសើរជាណាមានប្រតិកម្មមានអធិបតេយ្យរីកលូនអញ្ចឹងណាខ្ញុំសូមអរមានគម្លាតគ្នាណាខ្ញុំសំណើចទៅនឹងថ្ងៃដូចគ្នាប្រជាជននិយាយអញ្ចឹងណាសាស្ត្រាចារ្យនយោបាយលោកអែមសវណ្ណរាយល់ថាការដំឡើងប្រាក់ខែឲ្យគ
ដោយលោកថាការដំឡើងប្រាក់ខែនេះមិនទាន់ស្របតាមតម្លៃទំនិញទីផ្សារនៅឡើយជារយនៃការដំឡើងទៅលើប្រាក់បៀវត្សមន្ត្រីរាជការហ្នឹងវានៅក្នុងកម្រិតមួយបើយើងធៀបទៅនឹងគេហៅថាអតិផរណាតម្លៃទំនិញលើទីផ្សារហ្នឹងគេរយវាខ្ពស់ជាងច្រើនវាឆ្ងាយហើយនៃការដំឡើងវាមានកម្រិតមួយទៀតវាអត់ទាន់បានដំឡើងបាន 30%ឬនៃអន្តរជាតិពរណាទំនិញលើទីផ្សារទេអញ្ចឹងវាតែគាត់ឡើងហើយទំនិញវាឡើងដែរហ្នឹងវាអត់ស្អាតមានន័យទេវាអត់ស្អាតអត្យទាញប្រជាបរតហ្នឹងឲ្យគ្រប់គ្រងបានទាំងស្រុងទេកន្លែងនេះបាទការពីថ្ងៃអង្គារម្សិលមិញអ្នកនាំពាក្យរដ្ឋសភាលោកឈៀងវុនបានអះអាងថាសភាបានសម្រេចអនុម័តដំឡើងប្រាក់ខែដល់មន្ត្រីរដ្ឋសភានិងមន្ត្រីក្រមប្រឹក្សាធម្មនុញ្ញដោយមន្ត្រីអង្គការនីតិប្រតិបត្តិផងដែរ បាទលោកអ្នកនាងស្ដាប់ជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិលោកអ្នកនៅបានស្ដាប់បទពិភាក្ដីពីតើរដ្ឋគួរធ្វើអ្វីទៀតដើម្បីជួយអ្នកក្រីក្រដែលកំពុងជាប់បំណុល VOD ព័ត៌មានឯករាជ្យ ព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកសូជាយដំ លោកអ្នកនាងស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិនៅល្ងាចថ្ងៃនេះព័ត៌មានជាដំបូងនេះពាក់ព័ន្ធនឹងចលនាឧទាមក្នុងប្រទេសភូមានរដ្ឋាភិបាលភូមានៅថ្ងៃនេះបានកោតសរសើរដល់ប្រទេសចិនដែលបានផ្អាកគណនីធនាគារចិនមួយដែលត្រូវបានក្រុមបះបោចិនជាតិភៀតតិចប្រើប្រាស់នេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរយទ័រដែលចាត់ទុកថានេះជាជំហានមួយទៀតដើម្បីទប់ស្កាត់ការខូចខាតផ្នែកទំនាក់ទំនងការទូត
ក្រុមហ៊ុនរ៉ូយទ័របានផ្សាយថាក្រុមបះបោប្រដាប់អាវុធប្រឆាំងនឹងកងទ័ពភូមិនៅជិតព្រំដែនប្រទេសចិនកំពុងស្វះស្វែងរកមូលនិធិដោយបើកចំហតាមរយៈការបើកគណនីនៅធនាគារកសិកម្មចិន បតាមរយទ័រដំណើរការសន្តិភាពនៅក្នុងប្រទេសភូមាបានស្ថិតក្នុងភាពមិនច្បាស់លាស់បន្ទាប់ពីជីលីភីនូបែលសន្តិភាពអ្នកស្រីអុងសានស៊ូជីបានឡើងកាន់អំណាចកាលពីឆ្នាំ2016កន្លងមកដោយក្រុមបះបោខ្លះបានចោទអ្នកស្រីថាជាមនុស្សប្រកាន់វិធីសាស្ត្រតែម្ខាងនិងបដិសេធចូលរួមក្នុងសន្និសីទសន្តិភាពធំមួយ ទំនាក់ទំនងជាមួយចិនបានដំណើរការទៅដោយរអាក់រអួលដោយសារតែចំនួនជនជាតិភៀតតិចដែលផ្ទុះឡើងនៅតាមព្រំដែនហើយអ្នកសង្កេតការខ្លះបាននិយាយថាក្រុងប៉េកាំងបានប្រើប្រាស់ក្រុមបះបោជនជាតិភៀតតិចចិនធ្វើជាឧបករណ៍នៅក្នុងប្រទេសភូមាជំវិញវិបត្តិនៅអូបឺទ្វីបកូរ៉េឥឡូវនេះ យោធាអាមេរិកនិងកូរ៉េខាងត្បូងបាននិយាយថាក្រុមមីស៊ីលមួយដើមរបស់កូរ៉េខាងជើងហាក់ដូចជាបានផ្ទុះឆេះនៅថ្ងៃនេះបន្ទាប់ពីវាត្រូវបានគេបញ្ចេញបានតែបន្តិចនេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរយទ័របើតាមរយទ័រយោធាអាមេរិកនិងកូរ៉េខាងត្បូងបានសន្និដ្ឋានបែបនេះបន្ទាប់ពីចាប់បានសញ្ញានៃការសាក់លបងអាវុធថ្មីបំផុតធ្វើឡើងដោយរដ្ឋឯកោមួយនេះដែលបានបង្កក្តីបារម្ភដល់ប្រទេសនៅក្នុងតំបន់ ការព្យាយាមសាកល្បងនោះត្រូវបានគេសន្និដ្ឋានថាធ្វើឡើងនៅជិតទីក្រុងវុនសានឆ្នេរភៀកខាងកើតរបស់កូរ៉េខាងជើងពោលគឺជាកន្លែងតែមួយដែលក្រុងព្យុងយ៉ាងបានបាញ់គ្រាប់មីស៊ីលរយៈចម្ងាយមធ្យមជាច្រើនគ្រាប់កាលពីឆ្នាំមុនប៉ុន្តែសុទ្ធតែទទួលបានបរាជ័យលោកដេវបេនហាំ អ្នកនាំពាក្យនៃបញ្ជាការដ្ឋានប៉ាស៊ីហ្វិកបាននិយាយក្នុងសេចក្តីប្រកាសព័ត៌មានមួយថាបញ្ជាការដ្ឋានកងទ័ពអាមេរិកចាប់បានសញ្ញាមួយដែលគេវាយតម្លៃថាជាការសាកល្បងបាញ់គ្រាប់មីស៊ីលដោយបរាជ័យរបស់កូរ៉េខាងជើងមន្ត្រីយោធាកូរ៉េខាងត្បូងម្នាក់បានប្រាប់ថាគ្រាប់មីស៊ីលនោះហាក់ដូចជាផ្ទុះឆេះក្រោយពីបាញ់ចេញបានតែបន្តិច កូរ៉េខាងជើងបានបាញ់គ្រាប់មីស៊ីលបួនដើមចេញពីតំបន់ស្ថិតនៅឆ្នេរភៀកខាងលិចកាលពីថ្ងៃទី6ខែមីនានិងបានសាកល្បងម៉ាស៊ីនបាញ់គ្រាប់រ៉ុកកែតនៅសប្តាហ៍នេះដែលលោកកឹមចុងអុនបានប្រកាសថាជាកំណត់ថ្មីនៃឧស្សាហកម្មគ្រាប់រ៉ុកកែតបាឡូនេះនឹងស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិចុងក្រោយនេះផ្ដោតទៅលើការកាន់អំណាចរបស់លោកដូណាល់ត្រាំ់អស់រយៈពេល២ខែកន្លងមកនេះប្រធានាធិបតីអាមេរិកលោកដ
ប្រធានាធិបតីលោកដូណាល់ត្រាំ្នុងសម្ដីថាលោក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 ត្រាំ្នុងសម្ដីថាលោ
rương rai chùm rôn chùm rác, miên chập tăng tì ca bẩn đánh tì bật xa xoắn thị sốc chết lô Michael Flynn, rồi hốt đo xa nia ní đai lục trăm, ban chào bật cánh tê lơ ả tây tạ pro thị nê tập đầy ảm rích lục Barack Obama thá, ban lùi thọt xùm lên nơi ả kia Drum Tower, đai nút cư chia ca chọt bật cánh mũi đai nỉ chú SBI lục chèm khô mế, ban bật cánh cao bì thay chăn cả lo mục thá, khâm yên mù lợt thàn. Bồn tay lục trăm, bài chìa mơ khơi bài vi chùm yên tử vĩnh, lịch nông xôn đạc cả thà rõ bỏ lốt, đòi thà, lốt bàn chặt vì thiên đạc ca nìa nế đâm bây bụng răng bụng đáy ảm rích cho mùi bảo tình mì xích, nâng chong bằng cao chú bạp bảo môl bồn mũi, xâm rạp quam trố đòi chú bạp thay tuom sô kà mà lập hiếp rõ bỏ lốt Obama. Lục nế, ai sạp, rư án bọt đàm yên VOD làng vánh tam rồi chắc kì hạ tùm bò á. www.vodhotnews.com วิทยาประตักาเกณฑ์จำบานทาทำไมนี้รัฐบาลบ้านประกาศกรมหุ่นตุลทรัพย์จลัด
ក្នុងស្រុកទាំងអស់បញ្ចូលសម្លេងផ្ញើសារក្នុងទូរស័ព្ទដៃឲ្យអតិថិជនរបស់ខ្លួនថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់មិនមែនជារបស់រដ្ឋទេការចេញវិធានការបែបនេះត្រូវបានគេមើលឃើញថារដ្ឋាភិបាលទំនងជាចង់ប្រាប់ថាពលរដ្ឋដែលជាប់បំណុលមិនជាប់ពាក់ព័ន្ធនឹងស្ថាប័នរដ្ឋទេ តែអ្នកស្រាវជ្រាវវិញអះអាងថារដ្ឋាភិបាលមានតួនាទីយ៉ាងសំខាន់ក្នុងការធានាដល់និរន្តរភាពអ្នកវិនិយោគជួយលើកស្ទួយដល់ជីវភាពពលរដ្ឋក្រីក្រដែលត្រូវការសេវាចងការប្រាក់ក្នុងកម្រិតទាបតើរដ្ឋាភិបាលគួរធ្វើដូចម្តេចទៀតដើម្បីជួយដល់ក្រុមហ៊ុននិងពលរដ្ឋជាកូនបំណុលនោះតើតនីសូមស្ដាប់បទវិភាគដែលរៀបរៀងដោយលោកញឹមសុខុន គណៈកម្មការបោះឆ្នោតកាន់តែខិតជិតមកដល់គឺសង្កេតឃើញថារដ្ឋាភិបាលបានប្រើយន្តការជាច្រើនដូចជាការធ្វើច្បាប់ទប់ស្កាត់សម្លេងនារីគុណនិងធ្វើកំណែទម្រង់យកចិត្តម្ចាស់ឆ្នោតយន្តការដែលគេមើលឃើញថាទប់ស្កាត់សម្លេងនារីគុណនោះគឺរដ្ឋាភិបាលបានកែច្បាប់គណៈបកនយោបាយក្រោមសម្លេងនារីគុណពីសហគមន៍ជាតិនិងអន្តរជាតិ ក៏ប៉ុន្តែយន្តការមួយដែលអ្នកតាមដានមើលឃើញថាអាចទាក់ទាញចំណេញគ្រប់គ្រងពីពលរដ្ឋក្រីក្រដែលកំពុងតែជួបបំណុលនោះគឺការដែលរដ្ឋាភិបាលកំណត់តម្លៃអត្រាការប្រាក់គឺត្រឹមដល់18%នៅក្នុងមួយឆ្នាំឬក៏1.5%នៅក្នុងមួយខែសម្រាប់ក្រុមហ៊ុនដែលរកស៊ីចងការប្រាក់ខណៈគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុបច្ចុប្បន្នកំពុងដំណើរការសេវាកម្មរបស់ខ្លួន30%ក្នុងមួយឆ្នាំឬក៏ស្មើនឹង3%នៅក្នុងមួយខែក្រោយពីរដ្
ពីប្រវត្តិក្រីក្រដែលកំពុងតែត្រៀមខ្លួនទៅរកសេវាខ្ចីប្រាក់សម្រាប់បំពេញតម្រូវការប្រចាំថ្ងៃក៏ប៉ុន្តែអ្នកជំនាញដដែលក៏បានប្រមានដែរថាការដាក់កំហិតអត្រាការប្រាក់ធ្លាក់ចុះយ៉ាងគំហុកបែបនេះអាចនឹងជំរុញឲ្យគ្រឹះស្ថានផ្ដល់ប្រាក់កម្ចីមួយចំនួនប្រឈមនឹងបាត់ទ្វីឬក៏លែងផ្ដល់កម្ចីដល់កូនបំណុលនៅក្រោមប្រាំពាន់ដុល្លារ ចំណុចនេះពួកគេថាពលរដ្ឋដែលគ្មានលទ្ធភាពប្រើសេវាកម្មមីក្រូហិរញ្ញវត្ថុនោះពួកគេនឹងងាកទៅរកចងការប្រាក់ពីអ្នករកស៊ីធម្មតាវិញបង្កហានិភ័យកាន់តែខ្ពស់ពីបំណុលនេះបើរដ្ឋាភិបាលមិនជួយសម្រួលទៅលើយន្តការមួយចំនួនដែលអាចឲ្យគ្រឹះស្ថានស្របច្បាប់អាចរស់បាននោះ បាទទោះបីជាការលើកឡើងនេះយើងនៅមិនទាន់ដឹងថាការព្រមាននោះសម្រាប់ការពីផលប្រយោជន៍ក្រុមហ៊ុនដែលរកស៊ីចងការប្រាក់ឬក៏យ៉ាងណាក៏ដោយក៏ប៉ុន្តែប្រធានបទដែលយើងយកមកពិភាក្សានៅថ្ងៃនេះគឺចង់ដឹងថាតើរដ្ឋាភិបាលគួរធ្វើអ្វីទៀតដើម្បីជួយដល់ប្រព័ន្ធក្រីក្រដែលត្រូវការប្រាក់កម្ចីចាំបាច់នោះ អ្នកសិក្សាស្រាវជ្រាវលើវិស័យរញ្ញវត្ថុលោកប៉ាយ៉ងបានលើកឡើងថាចរាចរសាច់ប្រាក់ដែលគ្រឹះស្ថានមីក្រូរញ្ញវត្ថុកំពុងតែប្រើការនោះលោកថាបានពីកម្ចីក្រៅប្រទេសផងនិងនៅក្នុងស្រុកផងកម្ចីពីក្រៅប្រទេសលោកថាមានអត្រាការប្រាក់ពីបំបីទៅ9%និងប្រាក់រៀលដល់3ទៅ14%និងចំណាយទៅលើការបង់ពន្ធនិងប្រតិបត្តិក៏16%លោក លោកថាបារតថាភិបាលកំណត់ត្រឹមដើមខែមេសានេះទៅត្រូវអនុវត្តតាមអត្រាការប្រាក់18%នៅក្នុងមួយឆ្នាំនោះលោកថាជាការប្រឈមរបស់ស្ថាប័នមីក្រូរញ្ញវត្ថុនៅកម្ពុជាមកតាមលោកប៉ាយ៉ងជំហានដំបូងធនាគារជាតិត្រូវបង្ហាញជំហរគ្រប់គ្រងទៅលើវិស័យនេះឲ្យអស់ពីលទ្ធភាពដើម្បីជំរុញឲ្យគ្រឹះស្ថានទាំងនោះប្រតិបត្តិការដោយដើម ទី2លោកថាធនាគារត្រូវធ្វើជាអ្នកបោះដុំដោយបញ្ចេញសាច់ប្រាក់ដែលខ្លួនមានក្នុងអត្រាការប្រាក់ទាបដល់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងទម្លាក់ពន្ធខ្លះដូចជាពន្ធកាត់ទុកដល់4%ពន្ធលើប្រាក់ចំណេញពន្ធលើយីហោនិងពន្ធផ្សេងៗទៀតប្រមាណជា2%ទៀតជាដើម លោកប៉ាយ៉ងលើកឡើងទៀតថាការជួយរយៈពេលយូររដ្ឋាភិបាលត្រូវបង្កើតគោលនយោបាយឲ្យកម្មករឬក៏មន្ត្រីរាជការដែលបើកប្រាក់ខែតាមកងធនាគារកុំឲ្យពួកគេដកប្រាក់សុទ្ធយកមកចាយវាយដោយបច្ចុប្បន្ននេះលោកថាធ្វើបានបែបនេះនោះអាចនឹងជំរុញឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុប្រតិបត្តិការរបស់ខ្លួនច្រើនឆ្នាំទៅមុខហើយអត្រាការប្រាក់នេះនឹងអាចធ្លាក់ចុះច្រើនជាងនេះជួយដល់អ្នកនៅតាមជនបទដែលក្រីក្របាន ឧទាហរណ៍មួយឧទាហរណ៍ដូចជាលុយពីកម្មករតុងចាក់កាត់ដេរនៅភ្នំពេញវាមាន70,000 ណាបើម្នាក់បើក100ដុល្លារវាបាន70,000,000ក្នុងមួយខែបើសិនជាយើងឲ្យគាត់បើកប្រាក់ខែគាត់កម្ចាយវាគាត់មកដកលុយចេញវាគង់អញ្ចឹងវាមាន70,000 ដុល្លារក្នុងមួយខែអញ្ចឹងវាប្រយលានដុល្លារក្នុងមួយឆ្នាំអាហ្នឹងគឺប្រភពទុនហ្នឹងគឺ0អត់មានអត់មានរយៈពេលកំណត់ទេហើយក៏អត់មាន
អត់មានការប្រាក់ដែរអញ្ចឹងយើងជួយប្រមាណច្រើនដូចគ្នាដែរបើយើងធ្វើអញ្ចឹងខ្ញុំគណនាមានប្រភពទុនពីថៃពីកម្មករយើងធ្វើការសុខថៃដែលមាន 1.2 លានហើយក៏ផ្សារមកផ្ទះក្នុងប្រហែលជា 100 លានដូចគ្នាដែរបើសិនជាយើងមាន 1.2 លានផ្សារមកផ្ទះហើយក៏មកគាត់ដកចេញឲ្យរដ្ឋាភិបាលគឺជួយប្រកាសគោលនយោបាយដើម្បីឲ្យប្រជាជនកំប្រៃជាសាច់ប្រាក់សុទ្ធគឺប្រើប្រាក់ជាលុយប្រើជាកាតអញ្ចឹងលុយ 120 លានឡើងមកខែបើយើងគុ
ยังนี่ก็ได้ลูกปะย่องอ่างทาปัญหาตึงนี้สมาคมมีกระไรมาโทบานดะสำนาวมวยจำนวนชนะตือรัฐบาลเฮาอีกบันไดลูกท้ามันตอนมีนการฉลายต่อตีตู้จียางนากระดาปอบปัจจุบันกัมพูชีได้กลมปุ้งแต่การนำนัดบานดะเจนเนกูลโยบายจำนวนดับใบจำนวนสำรับการอภิวัตคมสังกัดชนะปีปอนดับรำปีดอกชนะปีปอนมาเผยปี ในขนงนู้ปะการนำนัดกบาลสัญญาธากัดบันท้อยอัตราการประมีกรอไรมาโทบันไทม์ติดได้เนี่ยปรึกษาโยบอลไอเกรียดลูกแง่จูบันเลือกแรงธาจุ่มเรื่องมวยตีดในรัฐบาลอาจช่วยดอปนรบกาจูอองไวยรบกฤษฐานมีกรอไรมาโทนั่งช่วยดอปจีบรอดได้เตร่กาใจประขนงอัตราการประติบาลลูกธารัฐบาลอาจใจประปีปฏิจิไดกู้ได้มีอัตราการประตรมวยพิรอยนู้ หมกใจใจบรรโตดอกคริสตันไอกจุนวิ่งดอกกัดอัตราการพระตรมแต่ใบหรือกบวนเพริ่ยขณะกรมหุ้นไอกจุนปัจจุบันสวายรกาจองการพระปีตนีกีทมทมตนุปตอลอัตราการพระปีประมัยเตยประมุ่นเพริ่ยนู่ตถาบัตรวิชานะก็ได้รับครูพิธีช่วยอย่างนั้นดอกพบต้นนั้นได้มีการประติบัติ การรอไงต่อใบมูลเทโรยหรือกอดต่อใบเทโรยสำหรับลอยเรียนนั่นคือบทสนาอาจการบานบูนพรามเทโรยคือหนึ่งอาจุยบานจราอย่างนั้นบานการบานเตียงลอยเรียนลอยดอลลาร์นั่งรหัสดอลพรามเทโรยมีในท่าเบอร์สอบไงการไฟดาวเฮรันโชบอกคือซันโครไลน์โชกบุ้นบอกกอดการบานพรามในสอบบูนนี้อันนั้นคืออาจช่วยความช่วยเจ้าท่าคือซันโครไลน์โชในแต่บรรทอนมาการบัน ตัวใบกอดเมนกาขาดบองคลักลงอย่าไปปีบิชนำเดมกว่าให้จีกอดแต่มันเทียรีทอยก็อาจจะมีทะเลสังคมดำเนินเดมกันเลยมาตามเนี่ยสลายคิวหรือวิสัยแรงวิทุอ่างทากระตุ้มชนะปีปอนด์ประมุ่ยปวดจียงปีเลียนครูซาบานชั่วบ่มนลขนงลูกมาไพ่พิโรยชั่วบ่มนลเลือกปีปีสถาบัน หาสมุยพิโรยปีบ้าโรคลอยสองเตยคริสตานมีกระไรวิทุวิ่งสายสปรามพิโรย ซองยืดเรียงรอคายหนังมุ้ยจดปรามผีร้อยถ้าขมิ้นลัตตะผีบซองขยมยมสะค้อน VOD พนมเปญบาดหลวงในนิ้งสตับจิตติเมตรัยมดนำมันจอบการพิธีปรามีนไปเลงเอ็ดรวม VOD ขนมปิธีประกุลสัญญาบัตรด้านดิสัตเนตไงปุตนี้ลูกนิยรอดมันตรัยหุ่นแสนบ้านเลือกลางปีมันตรัยมุ่ยจำนวนได้ตัวตัวดมในบรรทออปีลูกศอกอันได้เติบตัวตัวโมรณะเพียบแต่ตรงดังก้าอัฐาธิบายปีตู้ในตีระบ้านลูกศอกอันลูกนิยรอดมันตรัยบ้านสไลบรรทุกคลังคลังเลือกลูกภัยสิพันเนตน้อมเปียติสใดกากระนั้นรอดมันตรัยท่าเบาะสลายข้อปีกาเปิด ព្រៃមិត្តកំពុងស្ដាប់វិយាឌីជាទីមេត្រីនៅថ្ងៃពុធនេះដែរសភាស៊ើបសួរនៃស្នាធរបានបើកសាវនាការពាក់ព័ន្ធនិងសំណុំរឿងបណ្ដឹងសុំនៅក្រៅឃុំរបស់អ្នកវិភាគនយោបាយលោកកឹមសុខបន្ទាប់ពីបាទសាវនាការជាង3ម៉ោងប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃសភាស៊ើបសួរស្លាអធរបានសម្រេចបដិសេធបណ្ដឹងសុំនៅក្រៅឃុំរបស់មេធាវីការពីក្តីឲ្យលោកកឹមសុខដោយសំអាងថាដើម្បីកុំឲ្យលោកប្រព្រឹត្តបទល្មើសជាថ្មីទៀត ព្រៃមិត្តកំពុងស្ដាប់វិយាឌីជាទីមេត្រីចំណែកឯប្រជាពលរដ្ឋនៅខេត្តឧត្តរមានជ័យអណវិញនៅតែបន្តតវ៉ាទាមទាររកដំណោះស្រាយចំនួនដីធ្លីពីរដ្ឋាភិបាលដោយថាក្រុមហ៊ុនវិនិយោគស្គរអំពើត្រូវបានរដ្ឋាភិបាលដកហូតអាជ្ញាប័ណ្ណហើយប៉ុន្តែអាជ្ញាធរខេត្តនេះនៅតែបន្តប្រគល់ដីទាំងនោះជូនពលរដ្ឋវិញ บาดลูกในนิ้งสตับจิตติเมตรัยกัมพูชีปรามีนไปลังเอียดระบบวิโยดีได้บ้านสายจูนลูกในเนียงสตับในปีนี้จับแป้ปันไหนพยมบ้านนาบสุเพียบร่วมแต่งสหการอะไรแต่งอ้อส้มออกกุลนังส้มจุลิเปลีย